នេះខាង Imall នឹងធ្វើការបញ្ចុះតម្លៃយៈ10ពិសេសដែលមិនធ្លាប់មានពីមុនមកលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃចាប់ពី 50% 30% 20% និង 10% គ្រប់ផលិតផលរហូតជិតទៅដល់ 300 មុខគ្រប់ម៉ាកដូចជា Salmon Star Sound Opera Bass Microphone Karaoke Microphone ច្រៀងជាមួយ JBL អំភ្លីកាមេរ៉ាឡានសាប់ឡានម៉ាស៊ីនបូមនិងសាប់កង់ឡាន Microphone Bluetooth ច្រៀងខារ៉ាអូខេកាស Bluetooth និងផលិតផលជាច្រើនទៀតផលិតផលល្អតម្លៃកប់ស៊េរីបែបនេះនរណាមិនចង់បានដូច្នេះត្រូវមកមុនគេដើម្បីទទួលបានផលិតផលដែលលោកអ្នកពេញចិត្តជាមួយតម្លៃ10ពិសេសដូច្នេះសូមប្រញាប់ធ្វើការទំនាក់ទំនងឬមកកាន់ទីតាំងហាង Imall យើងខ្ញុំតក្នុងពេលឥឡូវនេះតោះនៅចាំអីទៀតទៅទទួលយកការបញ្ចុះតម្លៃ10ពិសេសដែលលោកអ្នកអាចរកជាបានជាមួយបណ្ដាចែកចាយបន្តដែលនៅជិតលោកអ្នកបំផុតបញ្ចុះតម្លៃកប់ស៊េរីតើការបញ្ចុះតម្លៃអ្វីទៅនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនាពេលខាងមុខនេះខាង Imall នឹងធ្វើការបញ្ចុះតម្លៃយៈ10ពិសេសដែលមិនធ្លាប់មានពីមុនមកលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃចាប់ពី 50% 30% 20% និង 10% គ្រប់ផលិតផលរហូតជិតទៅដល់ 300 មុខគ្រប់ម៉ាកដូចជា Salmon Star Sound Opera Bass Microphone Karaoke Microphone ច្រៀងជាមួយ JBL អំភ្លីកាមេរ៉ាឡានសាប់ឡានម៉ាស៊ីនបូមនិងសាប់កង់ឡាន Microphone Bluetooth ច្រៀងខារ៉ាអូខេកាស Bluetooth និងផលិតផលជាច្រើនទៀតផលិតផលល្អតម្លៃកប់ស៊េរីបែបនេះនរណាមិនចង់បានដូច្នេះត្រូវមកមុនគេដើម្បីទទួលបានផលិតផលដែលលោកអ្នកពេញចិត្តជាមួយតម្លៃ10ពិសេសដូច្នេះសូមប្រញាប់ធ្វើការទំនាក់ទំនងឬមកកាន់ទីតាំងហាង Imall យើងខ្ញុំតក្នុងពេលឥឡូវនេះតោះនៅចាំអីទៀតទៅទទួលយកការបញ្ចុះតម្លៃ10ពិសេសដែលលោកអ្នកអាចរកជាបានជាមួយបណ្ដាចែកចាយបន្តដែលនៅជិតលោកអ្នកបំផុតបញ្ចុះតម្លៃកប់ស៊េរីតើការបញ្ចុះតម្លៃអ្វីទៅនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនាពេលខាងមុខនេះខាង Imall នឹងធ្វើការបញ្ចុះតម្លៃយៈ10ពិសេសដែលមិនធ្លាប់មានពីមុនមកលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃចាប់ពី 50% 30% 20% និង 10% គ្រប់ផលិតផលរហូតជិតទៅដល់ 300 មុខគ្រប់ម៉ាកដូចជា Salmon Star Sound Opera Bass Microphone Karaoke Microphone ច្រៀងជាមួយ JBL អំភ្លីកាមេរ៉ាឡានសាប់ឡានម៉ាស៊ីនបូមនិងសាប់កង់ឡាន Microphone Bluetooth ច្រៀងខារ៉ាអូខេកាស Bluetooth និងផលិតផលជាច្រើនទៀតផលិតផលល្អតម្លៃកប់ស៊េរីបែបនេះនរណាមិនចង់បានដូច្នេះត្រូវមកមុនគេដើម្បីទទួលបានផលិតផលដែលលោកអ្នកពេញចិត្តជាមួយតម្លៃ10ពិសេសដូច្នេះសូមប្រញាប់ធ្វើការទំនាក់ទំនងឬមកកាន់ទីតាំងហាង Imall យើងខ្ញុំតក្នុងពេលឥឡូវនេះតោះនៅចាំអីទៀតទៅទទួលយកការបញ្ចុះតម្លៃ10ពិសេសដែលលោកអ្នកអាចរកជាបានជាមួយបណ្ដាចែកចាយបន្តដែលនៅជិតលោកអ្នកបំផុតបញ្ចុះតម្លៃកប់ស៊េរីតើការបញ្ចុះតម្លៃអ្វីទៅនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនាពេលខាងមុខនេះខាង Imall នឹងធ្វើការបញ្ចុះតម្លៃយៈ10ពិសេសដែលមិនធ្លាប់មានពីមុនមកលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃចាប់ពី 50% 30% 20% និង 10% គ្រប់ផលិតផលរហូតជិតទៅដល់ 300 មុខគ្រប់ម៉ាកដូចជា Salmon Star Sound Opera Bass Microphone Karaoke Microphone ច្រៀងជាមួយ JBL អំភ្លីកាមេរ៉ាឡានសាប់ឡានម៉ាស៊ីនបូមនិងសាប់កង់ឡាន Microphone Bluetooth ច្រៀងខារ៉ាអូខេកាស Bluetooth និងផលិតផលជាច្រើនទៀតផលិតផលល្អតម្លៃកប់ស៊េរីបែបនេះនរណាមិនចង់បានដូច្នេះត្រូវមកមុនគេដើម្បីទទួលបានផលិតផលដែលលោកអ្នកពេញចិត្តជាមួយតម្លៃ10ពិសេសដូច្នេះសូមប្រញាប់ធ្វើការទំនាក់ទំនងឬមកកាន់ទីតាំងហាង Imall យើងខ្ញុំតក្នុងពេលឥឡូវនេះតោះនៅចាំអីទៀតទៅទទួលយកការបញ្ចុះតម្លៃ10ពិសេសដែលលោកអ្នកអាចរកជាបានជាមួយបណ្ដាចែកចាយបន្តដែលនៅជិតលោកអ្នកបំផុតបញ្ចុះតម្លៃកប់ស៊េរីតើការបញ្ចុះតម្លៃអ្វីទៅនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនាពេលខាងមុខនេះខាង Imall នឹងធ្វើការបញ្ចុះតម្លៃយៈ10ពិសេសដែលមិនធ្លាប់មានពីមុនមកលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃចាប់ពី 50% 30% 20% និង 10% គ្រប់ផលិតផលរហូតជិតទៅដល់ 300 មុខគ្រប់ម៉ាកដូចជា Salmon Star Sound Opera Bass Microphone Karaoke Microphone ច្រៀងជាមួយ JBL អំភ្លីកាមេរ៉ាឡានសាប់ឡានម៉ាស៊ីនបូមនិងសាប់កង់ឡាន Microphone Bluetooth ច្រៀងខារ៉ាអូខេកាស Bluetooth និងផលិតផលជាច្រើនទៀតផលិតផលល្អតម្លៃកប់ស៊េរីបែបនេះនរណាមិនចង់បានដូច្នេះត្រូវមកមុនគេដើម្បីទទួលបានផលិតផលដែលលោកអ្នកពេញចិត្តជាមួយតម្លៃ10ពិសេសដូច្នេះ 1 2 1 2 check check លឿន 1 2 ស្លេកលឿននៅអូខេសួស្តីសម្រាប់អតិថិជនរបស់ Monster Sound ទាំងអស់គ្នាថ្ងៃនេះយើងមានសមាជិកថ្មីរបស់ Monster Sound បានមកដល់ទៀតហើយជាមួយនឹងគុណភាពពិសេសជាងមុនជាមួយនឹងតម្លៃកាន់តែល្អជាមួយនឹងរូបរាងកាន់តែស្រស់ស្អាត
សម្រាប់បងដែលចង់បានផលិតផលបានន័យថាចង់បានទាំង microphone ទាំង mixer ទាំង upper ដែលមានគុណភាពខ្ពស់ complete Monster Sound នេះគឺជាផលិតផល Monster Sound ចំនួនថ្មីគឺ Red Premium Edition ដែលយើង focus ទៅលើបងដែលគាត់ចង់លេងជាលក្ខណៈអាជីពបងដែលគាត់ត្រូវការវត្តធំកធំមេដៃធំលក្ខណៈពិសេសនៃប្រភេទ MX series នេះគឺជាប្រភេទដែលចំណុចធំដែល scape របស់វាគឺគ្រើមនេះខ្ញុំសូមបង្ហាញបន្តិចបច្ចេកទេសជួយ zoom បន្តិចសម្រាប់ scape របស់វាគឺគ្រើមធំអត់ជ្រាបទឹកទេហើយជាប្រភេទกระดาษរឹងហើយសម្រាប់กระดาษវានេះគឺពិសេសគឺធម្មតាយើងមាន coating តែផ្នែកខាងមុខទេប៉ុន្តែដោយសារ series MX នេះគឺមាន coating ទាំងផ្នែកខាងក្រៅទៀតមានន័យថាវាធន់ជាមួយនឹងទឹកទាំងផ្នែកខាងក្នុងនិងខាងក្រៅហើយ boy core របស់វាគឺជាប្រភេទសរសៃលុះទាំងក្នុងទាំងក្រៅគឺយើងផ្ដោតទៅលើបងដែលគាត់ត្រូវការជាលក្ខណៈអាជីពយើងមាន3ទឹកមេដៃ2ទឹក2ក៏100 4ទឹកមេដៃ2ទឹក2ក៏100ជាមួយនឹង5ទឹកមេដៃ2ជាន់ក៏100ជាមួយនឹងប្រភេទ Monster Sound ប្រភេទនេះបងប្អូនអាចលេងជាលក្ខណៈខ្លាំងប្រើជាមួយនឹងការដែលយើងប្រើជាមួយនឹងចាក់ T-wheel បានន័យថាបងខ្លះគាត់លេងលក្ខណៈ T-wheel គាត់អាចប្រើ series MX series នេះបានហើយសូមបញ្ជាក់ថា MX series នេះគឺយើងផ្ដោតទៅលើបងដែលគាត់លេងលក្ខណៈអាជីពតែម្ដងនេះបងមើលចំហរបស់វាគឺគ្រើមហើយនៅកណ្ដាលរបស់វានេះគឺមាន coating មានន័យថាគឺអត់ជ្រាបទឹកទេទោះបីជាពេលដែលយើងលេងលេងភ្លៀងមានអីក៏បងប្អូនមិនបារម្ភមិនហត់ទៅគ្របឧបលើទេសម្រាប់ប្រភេទនេះគឺវាធន់ជាមួយនឹងទឹកតែម្ដងហើយឥឡូវយើងផ្ដោតទៅលើពពួកដែលវត្តធំកធំអញ្ចឹង Monster Sound របស់យើងបានរចនាម៉ូដមកតម្រូវទៅលើបងលេងលក្ខណៈអាជីពហើយមួយវិញទៀត series MX series នេះនឹងមានមួយទៀតគឺជាប្រភេទប្រើលក្ខណៈធុងជ្រៀងធុង solo ឬក៏ធុង high ដែលមាន3ទឹកនិង4ទឹកក75នៅសប្តាហ៍ក្រោយក៏មកដល់ហើយ MX series គឺជាការវិវត្តថ្មីនៃ upper ចំនួនចុងក្រោយរបស់ Monster Sound ដែលយើងផ្ដោតទៅលើគុណភាពតែម្ដងសម្រាប់តម្លៃរបស់វាវិញបងប្អូនទិញនៅក្នុងឱកាសនេះបងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 10% ពី Monster Sound សម្រាប់ upper 5ទឹកមេដៃ2ទឹក2ហើយមេដៃ2ជាន់ជាមួយនឹងប្រភេទសរសៃលុះក្នុងក្រៅហើយកម្លាំងវ៉ាត់របស់វាគឺ 3000 វ៉ាត់ក្នុងមួយគ្រាប់មួយគូរបស់វាគឺ320បងប្អូនបញ្ចុះបាន 10% នៅក្នុងឱកាសពីថ្ងៃទី3រហូតដល់ថ្ងៃទី13សុំទឹកតិចមកអូនសុំទឹកលើតុនេះអញ្ចឹងឥឡូវយើងស្ដាប់សលេងទាំងអស់គ្នាចង់ដឹងថាតើ Monster Sound អត់អីបងបញ្ជាវិធីបានទេសូមអធិស្ឋានតិចរៀងសអកបន្តិចព្រោះព្រលឹមឡើងញ៉ាំកាហ្វេអត់ទាន់ញ៉ាំអីតោះឥឡូវយើងមើល spec របស់5ទឹកបន្តិចណាអូធូនណាអូលើរួចខ្ញុំលើរួចខ្ញុំស្មានខ្ញុំលើរួចអូខេនេះគឺ spec ហ្នឹងបានអានេះកាន់ហ្មងអត់អីបងបញ្ជាវិធីទៅសម្រាប់ spec Monster Sound 5ទឹករបស់យើងនេះគឺกระดาษរបស់វា coating ទាំងក្នុងទាំងក្រៅតោះស្ដាប់សំឡេងអ្នកគ្នាខ្ញុំកំសត់តែនៅពីបំណត់ខ្ញុំវាអត់កាលពីមុនវាអត់នាងមើលរំលងថាស្នេហ៍ទូចត់កំសត់គ្មានអ្នកណាគេយល់បេះដូងមានឆ្នាំពលឈប់បំពេញនឹងអូនគួរសត់ទៅមកចូលតែបង
បងស្រណំគ្រាមុន អត់ដែរយកអីកលក្រុមនេះបងទីមក ចូលឆ្នាំថ្មី អត់ទេ សម្អាតចោលឲ្យអស់ យកបើមីក្រូហ្វូនណា ស្រីកលយ៉ាងដែលចិនស្មោះចាត់ទុកពីមុនគឺជាគ្រូដែលត្រូវដង ចាំប្រកល់ឲ្យនារីកំពុងរងអ្នកថ្មីយំកំពីដែលសនមី baby come through រំជាមួយនឹងបងចង់បាក់ថ្មីយ៉ាងតាំងពីយូរឆើឆើប៉ាតនាងប៉ាតឡងបងបោយទៅមុនតែក្រោយមិនឲ្យតាមភ្លេង I said ឆើឆើរំលេងកុំខ្មាំងកុំយាមនោះកុំចោទថាបងអ្នកលេង សម័យអីលើនិយមនឹងប្រៃជាមួយនឹងផលិតផល Monster Sound បងប្អូនមិនបាច់ភ័យជាមួយនឹងការជម្រាបទឹកបងប្អូនមិនបាច់ភ័យជាមួយនឹងការបុកសម្លេងស្ទើរហើយបងប្អូនក៏មិនបាច់ភ័យការដែលយើងប្រើយូរទៅកន្លែង mic នេះរបស់វាឬក៏ធីយករបស់វាគឺ press ឬក៏ហាពណ៌គឺស្លប់ពណ៌ក៏អត់ទេជាមួយនឹងផលិតផលចំនួនថ្មីរបស់ Monster Sound គឺយើងបានផ្ដោតទៅលើគុណភាពតែម្ដងហើយសម្រាប់បងប្អូនដែលធ្លាប់ប្រើ GIP បងប្អូនប្រើ Monster Sound ខ្ញុំធានាគឺ spec គឺល្អមែនតើ ពីព្រោះប្រភេទនេះយើងមាន3ទឹកក100 4ទឹកក100ជាមួយនឹង5ទឹកមេដៃដប់ក100សិតតែជាប្រភេទ popular ដែលងាយស្រួលនៅក្នុងការប្រើប្រាស់ហើយវាធន់នៅក្នុងការប្រើប្រាស់ហើយលេងលក្ខណៈជីពគឺបើកវិញ្ញាណក្រៅតែសាយលក់របស់វាគឺលក្ខណៈពិសេសទៀតគឺក្នុងក្រៅដែលបងធ្លាប់ដូរកន្លែងប្រូខ្លះឃើញតែសាយលក់របស់វាគឺតែខាងក្រៅទេប៉ុន្តែសម្រាប់ Monster Sound Series MX Red Premier Edition នេះគឺមានទាំងក្នុងមានទាំងក្រៅអញ្ចឹងវាធន់ជាមួយនឹងការបើកយូរម៉ោងហើយ យកគាត់ទៅ ស្រីបងស្រណោះសំស្លាស្រណោះតន្ត្រីបងស្រណោះហ្គីតាណាបងពីងកាយផ្លូវប្រអប់ប្រងស្នេហាអូនលួចមានថ្មីប្រកាសគេអង្គឆាមានអ្នកទី3អូនធ្វើដូចជាធម្មតាពេញបងស្រីសង្ឃជាមួយនឹងផលិតផល Monster Sound Series MX Series នេះគឺយើងមាន3ទំហំណាគឺយើងមាន3ទឹកក100មកគ្រាប់របស់វាគឺ1200 W ជាមួយនឹង4ទឹកក100មកគ្រាប់របស់វាគឺ2500 W ជាមួយនឹង5ទឹកក100មេដៃ2ជាន់មកគ្រាប់របស់វាគឺ3000 W នេះគឺជាកូនពៅគេនិងជាផលិតផលចំនួនចុងក្រោយរបស់ Monster Sound ដែលទើបតែមានវត្តមាននៅ Imall កាលពីម្សិលមិញទេប៉ុន្តែដោយសារខ្ញុំរវល់ខ្ញុំអត់បានឡាយអញ្ចឹងបងប្អូនទិញនៅក្នុងឱកាសនេះបងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 10% ពីថ្ងៃទី3រហូតដល់ថ្ងៃទី13សម្រាប់បងប្អូនដែលចង់បានផលិតផល Monster Sound Series ចុងក្រោយហើយទទួលបានការ promotion ឬរាល់ទាំងអស់គ្នាយើងមានរយៈពេល10ថ្ងៃតែប៉ុណ្ណោះដើម្បីបញ្ចុះតម្លៃបាន 10% ហើយសូមបញ្ជាក់ថា 10% ច្រើនបើសិនយើងទិញ5ទឹកក្នុងមួយគូយើងចំណេញបាន$320ហើយបើបងប្អូនខ្លះលេងបាសតាមភូមិគាត់ទិញម្ដង2 10គាត់គឺចំណេញបាន$300គឺច្រើនមែនតើសង្ឃីវ័យជីវ៉ាស្នេហាធ្វើខ្ញុំកំសត់តែនៅពេលបំណងខ្ញុំវាអត់កាលពីមុនវាអត់នឹងមើលរំលងថាស្នេហ៍ចូលចង់កំសត់គ្មានអ្នកណាគេយល់ពេលកុំវិញសំគល់ឈប់វិញអូនអត់សោកព្រមចូលកំពុងតែបងងល់បងស្រណំគ្រាមុនតែលូនទៅចូលឆ្នាំថ្មីបងសម្អាតចោលមិនខ្វះទេស្រីអលយ៉ាងតែជិនស្មោះចាំទុកពីមុនគឺជាគ្រូដែលទៅដង
lấy dương ôn xong chui lược à phải tóc tròn tí ôn xong mà hai bốn tầng tí đấy ta lấy xong mà hai bốn tầng mà đó lên mà xong mà nặng luôn chui này thì lược phải tóc cho chắc là nãy giờ đã khăn nó của bạn chắc nhưng xong mà hai bốn tầng bình tách xem ép opler monster sound bao nhiêu mau xử lý khỏi này cứ dùng mau mà tắc cồn vào việc tạm rong miền bay tắc com rồi bốn tắc com rồi chui này thì ôn dùng miền bay tắc com rồi bốn tắc com rồi chỉ muối nè pram tắc mì đai đốt com rồi chỉ muối nè là pha monster sound cứ bom ôn bạch phay của nó về hay nó không cả đấy để bom ôn bao tới che cả lại ai mồi bao nhiêu miếng cả lá xịn xem ép đâu tầm rong mình vô cả lá chân màu thế xong rồi rอบlà pha monster sound cứ ban trụcเป็นคนเพียบปีวิศวกรคิวซีทำเถิดต่างอ๋อhayนี่ยังมื้อcái lại mẹ bao nhiêu cứ cầu mê tầm rong cứ âm mình trẻ thế thở âm mình sọ po ha po thế hay xong bây giờ đây nó kháng không đi lại hơi bao nhiêu ní có inox này thấy nhé hay râm tay mà đó nó mình Scott tay tuần cả khẽ lại ở thế chắc là bom để cho ban là tập Paul để mình có được phim hay môi tiết tàng mốc tàng khối tàng phai càng mốc tàng khối cứ coating tàng ngọ mình này tha việt waterproof tàng ngọ ọt chấm điệp tập cái thôn chỉ muốn tập tay mà hay nằm phai càng khối bao nhiêu ní có coating này này thấy nhé nằm phai càng khối ní có coating này bom bóng khơi luồng ấy hay xem chấm máu bao nhiêu cứ khờm này chấm máu bao nhiêu cứ khờm ta lấy dương xã 4 tấc monster sound amazing ដែលជាកូនពៅនិងជាផលិតផលថ្មីរបស់ Monster Sound ខ្ញុំសូមជម្រាបតម្លៃម្ដងទៀតសម្រាប់5ទឹកមេដៃដប់ក100តម្លៃរបស់វាគឺ320ក្នុងមួយគូហើយបងប្អូនទិញនៅក្នុងឱកាសពីថ្ងៃទី3រហូតដល់ថ្ងៃទី13នេះបងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 10% មានន័យថាបងប្អូនបញ្ចុះបាន$32ក្នុងមួយគូសម្រាប់4ទឹកក100នេះគឺមួយគូ220បងប្អូនបញ្ចុះបាន$22អូនសុំកាសចូលបន្តិចមកសុំកាសចូលបន្តិចតែខ្ញុំជួយគិតឲ្យតិចណាអញ្ចឹងសម្រាប់4ទឹក220យើងគុណជាមួយនឹង 0.9 អញ្ចឹងមានន័យថាមួយគូនៅសល់តែ$198ទេបន្ទាប់ពីយើង promotion ហើយសម្រាប់3ទឹកនេះមួយគូរបស់វាគឺ190គុណជាមួយនឹង 0.9 បន្ទាប់ពីយើងបញ្ចុះតម្លៃហើយនៅសល់តែ$171ទេ3ទឹកក៏100មួយគ្រាប់1200វ៉ាត់ជាមួយនឹងទំហំមេដៃ2ទឹក2ហើយសូមបញ្ជាក់ថាសម្រាប់ទំហំមេដៃរបស់វាគឺ3ទឹក4ទឹកនិង5ទឹកគឺទំហំមេដៃតែមួយតែម្ដងពីព្រោះកាឡាត100ដូចគ្នាហើយជាប្រភេទកជ្រៅហើយជាប្រភេទសរសៃលក់ក្នុងក្រៅទៀតអញ្ចឹងបងដែលចង់បានផលិតផលថៃដែលមានគុណភាពខ្ពស់ហើយសូមធានាណាបងដែលប្រើជីបហើយប្រើ Monster Sound គឺសំឡេងវ៉ាដាច់ជីបតែម្ដងខ្ញុំហ៊ានធានាចឹងតែម្ដងអូនលួចមានថ្មីប្រាប់ថាគេអង្ចាមានអ្នកទី3អូនធ្វើដូចជាធម្មតាពេញដងស្រីសាំងពីអ្វីជាមាស្នេហាធ្វើខ្ញុំកំសត់តែនៅពេលបំណត់ខ្ញុំវាអត់កាលពីមុនវាអត់នឹងមើលរំលងថាស្នេហ៍ចុះចត់កំសត់គ្មានអ្នកណាគេយល់បេះដូងមានឆ្នាំពុលឆ្លងមកវិញអូនគួរសពមិនចូលក៏តែបងងល់បងស្រណងគ្រាមុនតែលូនទៅចាំចូលឆ្នាំថ្មីបងសម្អាតចោលឲ្យអស់មិនខ្វះទេស្រីក៏លេចយ៉ាងដែលចិនស្មងចាត់ទុកពីមុនគឺជាគូដែលត្រូវស្រងចាំប្រគល់ឲ្យនារីកំពុងរកអ្នកថ្មីយំកំពុងតែសននេះ baby come through រកជាមួយនឹងបងចង់វាក់ថ្មីតាំងពីយូរឆើបាត់នាងបា
ថ្មីក៏មិនភ្លេចប្រពៃណី Với hết nước em á, xong đo cho ba đấy không? Ui. Mình trong clip mình cầm nhạc clip kia Đã lại ở bên đông của rừng kia Ở bên ấy thế đây để tìm với tên nhi You feel me I've been lonely all night Wanna back to my town There's a mood with my guy Hết nhà ngang có mình ai lên như này thế ở sắp bài Để hãy see hãy đi Chúng ta đi Good night Ok, chỉ mới làm performance sáng xong mà chơi đó, này còn tại chỉ ca dương xạo bờ liệt đấy nè, bây giờ chỉ bom bom đã thông với lư hài quá, vì em xạo hài ấy, nhưng testing hài ấy, nhưng test rẻ pin một hài, và nhưng sẽ chất vô model X series này màu, ní cứ chỉ model premium edition là bom bom sáng, sẽ bom bom để trong ban platform boss thái để miếng គុណភាព complete บន sáng, rồi platform បន sáng ទាំងអស់គឺយើងផ្ដោតទៅលើគុណភាពតម្លៃយើងក៏តាមក្រោយអញ្ចឹងសម្រាប់បងបងដែលធ្លាប់តែប្រើ chip ប្រើ SR ប្រើ Tada សាក់ប្រើ បន sáng ខ្ញុំធានាថាបងប្អូននឹងលែងចង់បានផលិតផលម៉ាក់ផ្សេងហើយជាមួយនឹងផលិតផលមកសិក្សាក្នុងឱកាសនេះបងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 10% ពី Imall សម្រាប់5ទឹកមេដៃដប់ក100សរសៃលក់ក្នុងក្រៅគឺក្នុងមួយគូ320បងប្អូនទិញនៅក្នុងឱកាស promotion បំជុំបានរបស់យើងពីថ្ងៃទី3រហូតដល់ថ្ងៃទី13បងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 10% មានន័យថាបន្ទាប់ពីយើងបញ្ចុះតម្លៃហើយនៅសល់តែ$288ទេរស់រាន់ទាំងអស់គ្នាឡើងហើយបងប្អូនខ្លះធ្លាប់ប្រើ Tada មេដៃ2ជាន់ដែលគាត់គិតថា Tada ឬ M សាក់ប្រើ Monster Sound ធានាលឺខ្លាំងជាង Tada ធានាលឺខ្លាំងជាង GIP ធានាលឺខ្លាំងជាង SR ធានាលឺខ្លាំងជាង Pro Plus ខ្ញុំធានាតែម្ដងហើយសម្រាប់4ទឹកក100មកគូ220បន្ទាប់ពីយើង discount 10% នៅសល់តែ198ទេ4ទឹកក100នេះជាប់លើដែលខ្ញុំកំពុងតែចាក់នេះហើយពិភេទលក្ខណៈពិសេសរបស់វាគឺវាមានកដាស់របស់វាគឺច្រមុះហើមកដាស់របស់វា coating ទាំងផ្នែកខាងមុខនិងផ្នែកខាងក្រោយអញ្ចឹងមានន័យថាអត់ជំរាបទឹកទាំងសងខាងតែម្ដងហើយមេដៃរបស់វាគឺ2ទឹក2មួយគ្រាប់របស់វានេះគឺ2500វ៉ាត់សម្រាប់បងប្អូនដែលចង់បានវ៉ាត់ធំកធំអាចជ្រើសរើស Monster Sound MX series នេះបានហើយជាមួយនឹង3ទឹកមួយគូរបស់វាគឺ$190បងប្អូននឹងបញ្ចុះតម្លៃ 10% ដូចគ្នាអញ្ចឹងនៅសល់តែ$171ទេមួយគូបន្ទាប់ពីយើង promotion ហើយប៉ុន្តែខ្ញុំសូមបញ្ជាក់ថាឱកាស promotion នេះមានតែ10ថ្ងៃទេអញ្ចឹងសម្រាប់បងប្អូនដែលធ្វើការកម្មងរយៈពេល10ថ្ងៃពីថ្ងៃទី3រហូតដល់ថ្ងៃទី13បងប្អូននឹងទទួលបានការបញ្ចុះតម្លៃពី Monster Sound 10% ភ្លាមៗដោយម្ដងតើឥឡូវខ្ញុំសូមឆ្លើយ comment តិច chip 1800វ៉ាត់មួយគូប្រមាណ chip 1800វ៉ាត់អត់មានទេមានតែ1500វ៉ាត់ហើយមួយទៀតខ្ញុំសូមឆ្លើយ comment មួយទៀតampli វាយ5ទឹកមួយគូប្រមាណ ampli វាយ5ទឹកមួយគូយើងប្រើ CR9 ទៅតម្លៃវា240បើមិនតែយើងចង់បាន Protex យើងប្រើ ST1000 នេះតម្លៃវា350ឬក៏ FBA CR9 ដូចគ្នាតម្លៃរបស់វាគឺ$270អញ្ចឹងយើងមានទាំងរបស់ចិនយើងមានទាំងរបស់ថៃចង់បានមួយណាក៏បានសូមបញ្ជាក់ថាមិនមែនចាក់ទឹកមកភ្លាមៗណាបងប្អូនចង់ត្រាំទឹកមួយថ្ងៃហើយចាក់ឲ្យបាននេះអូប្លឺហ្នឹងគឺល្អមែនទែន
ดเมียนทำไมปรับคาเกอ่องช้าเมียนเนี่ยที่ใบตบบอกนะในเมียนสนุแต่ตอนชั่วโมงนึงโปรโมชั่นบอยยืงก็โดยจิบผลิตภัณฑ์บอยยืงคืออาจคอมเมนต์สู้บันอาจจะแหลกคอมเมนต์มักเห็นมันสไลด์ถ้าสมัยโอเปอเรอร์แต่งอันนี้คืออาจเยอะได้สมัยเจ็ดง่ายแต่เราปุ๊บก้อนร้อยคือบอมน้องแสบไปเป็นก้อนร้อยคือจิบเป็นก้อนทำยังไงบอยยืงใหญ่ปีตะโกใบตักมันก็บุญตักก้อนร้อยก็อะไรเลยอะไรทำไมจังยืงเผื่อประเภทนี้คือสำเร็จบกครั้งเขาเจ็ดง่ายจุดเวอร์ดจิตทองมันน่าเป็นดวงไฟสังเวียไว้ชีวาสนายหาถ้วยชมกำสอดแต่ในปีบำนักชมเวียกาปีมือไปออกนิ่งเบอร์ดมร้องท่าสนายถูกจอดกำสอดขมิ้นแน่นหน้าก็ยุรเบดงบิดลำปูชมพงเวริงโอนคู่สอบปุ่นมาโจรกับปุ่นแต่บังงุลบองส่วนน้องเครียมุนใต้เลื่อนตื่นโจชน้ำทำไมบอสมาเจ้าเลยมันคว้าเตะใส่ก็เลยยังได้จังสมองจังรู้ว่าน้องคนนี้ตอนไอ้บอยบอยยืนเธอโปรโมชั่นแต่เลือกผลิตภัณฑ์ชื่อมาปอนไอทำคือปีไทยที่ใบโลไทยที่ดับใบจังจับปีไทยที่ดับบนเต้โปรโมชั่นบอยยืนนั่งมันจับให้ผลิตภัณฑ์ต่างๆนั่งเดือดซานในดับไหลดามโมบินจังนำใบจำนวนมันถ่ายไปการจ้างจิบเซฟผลิตภัณฑ์เลยยืนเธอการโปรโมชั่นจ้างโดยจะหาสเปรย์ใส่สเปรย์คือบอมปอนดูร้อนแรงกลุ่มรุนเรียกลุ่มออนไลน์กลุ่มเสียสื่อปีพวกสมัยแต่ MSP ผมไปว่าเยอะยิ่งหลุดแต่ปีทั้งไงหาสมุนจังเอาให้จังสมัยบอมในช่องบ้านผลิตภัณฑ์มันท่าจีบไมโครโฟนมันท่าจีบมิกเซอร์มันท่าจีบผลิตภัณฑ์น่าได้ยืมโปรโมชั่นจ้างผัวทอมรัดต้องยืนในที่ช่องบ้านด้วยกันเนี่ยกลุ่มรุนเรียกกลุ่มเสียสื่อกลุ่มออนไลน์สมัยจัดโครงการเต้นอย่างบ้านเลื่อนนำไปมีหลักการเต้นมาผลิตภัณฑ์เลยยืมโปรโมชั่นจ้างให้ส่งมันจะท่าการโปรโมชั่นบอยยืมคือยอมเป็นเมคอัพอะไรมีในท้ายกำไรยืมดูธรรมดาปัญหายืมโปรโมชั่นแต่เลือกกำไรยืมดูธรรมดาแต่ไม่รอให้ยืมในใต้เรือซากุนกำไรเราบอกยืมมุ้ยมีในท้ายในปีแต่บองเต้นตัวใบจีบผลิตภัณฑ์เลยยืมโปรโมชั่นหาสเปรย์ก็ได้ใส่สเปรย์ก็ได้ยืมในใต้เรือซาผลิตภัณฑ์มุ้ยได้มีคุณภาพผลิตภัณฑ์มุ้ยได้ไม่ต้องแก่ตัวจนคือยอมมียอมระบอบมันตักระบอบจู่ๆระบอบเผยหายยืมมันลุช่วงในตัวจนคือออกดัดขาดนั่นยังส่งจะมีหายให้สมัยผลิตภัณฑ์เลยยืมโปรโมชั่นหาสเปรย์คือแหลกคันบอยยืมคือเตรียมตีเอาตัวจนกอดเจอมาเต้นต่อห่างยืมเอาตัวพญาเจนตีเลือกเล่นใต้ผลิตภัณฑ์เลยยืมดิฉันใส่สเปรย์3สเปรย์ดับเยอะใส่สเปรย์จอกรัมคือยืมตัวพญามาพยายามขายตรงอาเตจนต่างอ๋อกรอนแต่เวลุยมั้งสิว่าเวลุยน้องสิว่าพญาบ้านคือบอมโปจินเนี่ยเจนคือยืมอัดพญาเจนบ้านเลยให้สมัยบอมได้กอดในดิฉันนี่พร้อมเป็นในฉีกรงในไอ้ตะไม้กระโบจอมใจนะได้กอดเชื่อมาหรือว่ากอดแบบบ้าโครงการสควอตพลังเป็นจังยืมมีสิว่าดักบรรทัดยังก็ตามชื่อตามช่างไงจังกบดาวพิมพ์มีส่วนอาเตจนมายืมได้ตกปีมนคือชิโก้ได้เติมน้องให้สมมติท่าสมัยยื่นเศร้าไปเหลือขอบเตะในทางแถวเช่นนะให้ในการดักจุดทงสำเร็จของคนนี้ส่งแต่ทำปีละปีเลยจังเบอร์สันยื่นดักทงยื่นสลับในแถวปัญหายื่นสลับในทงสำเร็จลื่นล้อจนทั้งปีละปีเลยจังสมัยบอมในช่องมันผลิตภัณฑ์บอทไทยจะมีคุณภาพขั้วมันท่าจีบใบตักมันท่าจีบบุญตักมันท่าจีบรามตักหรือของไมโครโฟนหรือของมิกเซอร์คอมเพล็กซ์มอนสเตอร์ซันคือยื่นดาวแต่เลือกคุณภาพตามเราบริสุทธิ์จำรบกลลอยนิรีกำปองรุ่งเนี่ยทำไมยุ่งกุมไปได้ตอนนี้เบบี้ข้าวจูร้องที่มือหนึ่งบ้องจังหวะใครยังตั้งบีอยู่เชิญเปิดเนียงเปิดลองรวงมองเบาที่ตึงงงแต่ก้าวยังมันเบาทำเพลงไอ้เสียเชิญบางใช้ตู้สาวไหนที่ตู้สาวมองเคยกับมันนั่นมีแต่ปัญหาแต่เลยบอมน้ำมีสิ่งน้อยใช่ไอ้คอมเมนต์สูบ้านนักยังไม่ใช่ยังเบาตู้ซ้ำมือจะสั่งตู้ซ้ำยังมันเอาขึ้นคอมเมนต์ครับลดขึ้นในบุญแถมคอมเมนต์จุดการมาไปตู้ซ้ำได้โอเคจังโอเคโอ้ก็ตามปัญญาคอมเมนต์เฉยนะแต่ยังหมดขึ้นสมัยเชียร์ไซน์นะOCS บุญตักมือกูประมาณ OCS บุญตักกอมร้อยมือกูบอกว่าคือ$140บ่ชิบุญตักมือกูประมาณชิบุญตักยังมีดับปราม50มือกูบอกว่าโดยจี100ไส้บองมือครองเพย์ยังมีพอนะซับมือกรอบหมานบองแต่งทงซับมือกรอบยังมีตำไอเอาไปเลยกี่บองให้อัมพลิชอบหรืออัมพลิได้
មួយគូនឹងបានសម្រាប់មួយគូខ្ញុំប្រាប់ហើយ CA20 តម្លៃរបស់វាគឺ450បងទិញនៅក្នុងឱកាសនេះបងនឹងទទួលបានតម្លៃ 10% បានន័យថា450ចុះ$45នៅសល់តែ405ទេសម្រាប់ CA20 ហើយ MBA 480 CA20 MBA ណាអញ្ចឹងបន្ទាប់ពីបញ្ចុះតម្លៃ MBA នៅសល់$432ធុងសាប់ OCS 5ទឹកមួយគូប្រហែលមួយគូ550បងធុងសាប់5ទឹក OCS ណាតម្លើងឲ្យមួយគូ550 Amplitude ដាច់អូខេតើបងណាមានសំណួរផ្សេងទៀតអាច comment សួរបានខ្ញុំនឹងឆ្លើយដោយសារទូរស័ព្ទខ្ញុំមួយនេះមិនដឹងវាបញ្ហាអីខ្ញុំអត់ឃើញ comment បងប្អូនទេតើខ្ញុំចៃក្រុមទូរស័ព្ទក្រុមការងារខ្ញុំមិនខ្ញុំឃើញសម្រាប់ឧបលម Monster Sound ស៊េរី MX ស៊េរីរបស់យើងនេះគឺ Red Premium Edition នេះគឺយើងមាន3ទឹកក100 4ទឹកក100និង5ទឹកមេដៃ2ជាន់ក100អញ្ចឹងយើងមានគ្រប់ទំហំទាំងអស់តែម្ដងណា3ទឹក4ទឹក5ទឹកស្រណោះខ្លាំងស្រីបងស្រណោះសងសាស្រណោះដំត្រីបងស្រណោះគីតាអ្នកបងគៀងកាយផ្លូវប្រអប់ប្រងស្នេហាអូនលួចមានថ្មីប្រំថាគេអង្ចាមានអ្នកទី3អូនធ្វើដូចជាធម្មតាពេញដងស្រីសង្ឃយោពីជីវ៉ាស្នេហាធ្វើខ្ញុំកំសត់តែនៅពេលបំណត់ខ្ញុំវាអត់ក៏ជិតទៅមកពេលអត់នឹងមើលរំលងថាស្នេហ៍ចូលចត់កំសត់គ្មានតែគេយល់ពេលដងមានឆ្នាំពលឈប់បងវិញអូនគួរសពមកចូលកំពុងតែបងងងល់បងស្រណំគ្រៀបDas cap អីដោយទឹកមកស្រឡាញ់ចូលឆ្នាំថ្មីបោះសម្អាតចោលឲ្យមិនខ្វល់ហើយសូមបញ្ជាក់ណាខ្ញុំចាក់តាំងពីព្រឹកដល់ល្ងាចខ្ញុំចាក់ទឹករហូតក៏បានដែរមិនចាក់មក play live ហ្នឹងណាបងប្អូនអញ្ចឹងខ្ញុំចាក់តាំងពីស្មានហ្នឹងរហូតដល់ខ្ញុំបិទហាងក៏បានដែរសម្រាប់ឧបលម Monster Sound MX Series នេះស្រីដល់លេចតែចិនស្មងចាក់ទុកពីមុនគឺជាគ្រូដែលធ្វើស្ដងអូខេតាសូមលើកតិចជួយលើក5ទឹកឡើងមកវិញបងអូនតើឥឡូវយើងសូមបង្ហាញ5ទឹកតិចពីព្រោះឧបល5ទឹកតែខ្ញុំមួយលើកម្នាក់លើគ្រាន់បងអូនជួយបិទអនុសិនប្រយ័ត្ននេះប្រយ័ត្នប៉ះបងអើយយកកណ្ដាលមកជូតឧបលបងទឹកពេញអស់នេះអាគូនតទេចុះណៃមិនច្បាច់ណាយកចេញឲ្យដាក់5ទឹកមកបានអូខេហើយ5ទឹកខ្ញុំលើកខ្ញុំស្មានខ្ញុំលើករួចខ្ញុំលើរួចផងតើឲ្យក្រុមការងារគាត់ជួយកាត់ឧបលចុះផងអីអាហ្នឹងហើយយកកាប់មកតោះឥឡូវខ្ញុំសូមបង្ហាញឧបល5ទឹក Monster Sound MX Series កូន7របស់ Monster Sound តិចបងជួយមុនណាណំអូខេបាននេះបានហើយចាក់ឲ្យចាក់ស្អាតឆ្អត់ហើយទៅចាស់នេះគឺជាឧបល5ទឹករបស់ Monster Sound MX Series ជាមួយនឹងមេដៃ2ជាន់ក្រុមមេនៅគូមេដៃរបស់វាក្រុមមេនៅគូមេដៃរបស់វាកូទីងទាំងផ្នែកខាងមុខនិងផ្នែកខាងក្រោយនៃឧបលសរសៃលួសក្នុងក្រៅមកគូរបស់វាគឺ320សម្រាប់5ទឹកនេះសម្រាប់បងប្អូនដែលចង់បានផលិតផល Monster Sound ដែលមានគុណភាពគឺ MX Series ឬក៏ Red Premium Edition គឺជាឧបលមួយដែលយើងផ្ដោតទៅលើវ៉ាត់ធំកធំនិងធន់ជាមួយនឹងជំរាបទឹកអញ្ចឹងសម្រាប់បងប្អូនទិញនៅក្នុងឱកាសនេះបងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 10% ពី Monster Sound ពីថ្ងៃទី3រហូតដល់ថ្ងៃទី13អូនចុច Bluetooth នៅអូនចុច Bluetooth នៅmodel ហ្នឹង5ទឹកក125មានអត់ទេបងមានតក100បងមានតក100ណាសាប់ Amplitude តម្លៃប៉ុន្មានហើយជាប់តម្លៃប៉ុន្មានតាមឧបលបងចាំបានឧបលម៉ាកអីគេសុំជួយបញ្ជាក់មកមួយដើម CA4 តម្លៃប៉ុន្មាន CA4 របស់យើងមានតម្លៃ220ហើយម៉ាក MBA CA4 តម្លៃរបស់វាគឺ200អីមើលសំទោសសម្រាប់ CA4 របស់ចិនតម្លៃ200ជាមួយនឹង CA4 ម៉ាក MBA របស់ថៃ230
អូនជួយតម្លាក់ចុះក្រោមតិចអត់ឃើញទេអូនឯងខិតទៅក្រោយវិញអីអូនឯងខិតទៅក្រោយវិញមិននេះខិតទៅក្រោយវិញដើរអូខេនេះគឺអង្កត់ចិត្តមេដៃគឺពីទឹក2ហើយហ៊ុនហើយកន្លោតរបស់វានេះគឺជ្រៅបងប្អូនប្រហែលជា8ហ៊ុននេះជ្រៅមែនតើហើយខ្ញុំស្មានថាខ្ញុំលើកម្នាក់ឯងរួចអូបលឺមួយខ្ញុំលើរួចផងហើយខ្ញុំស្មានទម្ងន់របស់វាប្រហែលជា18គីឡូក្នុងមួយគ្រាប់អានេះណាហើយចំពោះវាគ្រើមអូនជួយបែរទៅខាងចេះតិចកោះចេះមកឡើយអូខេមកនេះគឺអូបលឺMonster Sound 5 ទឹកចំមកគ្រើមហើយសម្រាប់ dust cap របស់វាគឺគ្រើមហើយអត់ជាទឹកហើយគឺជាប្រភេទ dust cap ដែលធំទៀតគឺមកទឹក2ហ៊ុននេះបងប្អូនមើលហើយវាធន់ជាមួយនឹងកម្ដៅថ្ងៃវាធន់ជាមួយនឹងទឹកអញ្ចឹងមានន័យថាអាយុកាលនៃការប្រើប្រាស់អូបលឺនេះគឺប្រើបានយូរជាប់ Bluetooth ណាជាប់ហើយតើឥឡូវសាក5ទឹកបន្តិចទាំងអស់គ្នាណា5ទឹកនេះមកគូ320ឬក៏ភាសាបច្ចេកទេសគេហៅមក18អ៊ីងឬក៏18នីវខ្មែរយើងហៅ5ទឹកអត់ចូលណាមើល Bluetooth មើលអញ្ចឹងខ្ញុំសូមជំរាបតម្លៃម្ដងទៀតសម្រាប់5ទឹកមេដែក2ជាន់មកគ្រាប់ 3000 វ៉ាត់មកគូរបស់វាគឺ320 4ទឹកមេដែក1ជាន់ក100មកគ្រាប់របស់វា2500 វ៉ាត់មកគូ220ជាមួយនឹង3ទឹកក100មេដែក2ទឹក2មកគ្រាប់របស់វា1200 វ៉ាត់មកគូ$190បងទិញនៅក្នុងឱកាសនេះបងនឹងទទួលបានការបញ្ចុះតម្លៃ 10% ពី Monster Sound ពីថ្ងៃទី3ដល់ថ្ងៃទី13បាទអូនបការីមកខ្ញុំកំសត់តែនៅពេលបំណត់ខ្ញុំវាអត់កាលពីមុនវាអត់នឹងមើលរំលងថាស្នេហ៍ចូលចត់កំសត់គ្មានអ្នកណាគេយល់ពេលបងមានឆ្នាំពលឈប់បងវិញនឹងអូនគូសត់ពុំមកចូលក៏តែបងមកបោះស្រណំគ្រាមុនតែលូនទៅចូលឆ្នាំថ្មីបងសម្អាតចោលហើយមិនខ្វះទេស្រីក្លែងតែជើងស្ងប់ចាំទុកពីមុនជាកូនទៅស្នងចឹងសម្រាប់បងដែលចង់បានផលិតផលរបស់ថៃដែលមានគុណភាពខ្ពស់ Complete Monster Sound Amazing Series វាជាចំនួនចុងក្រោយរបស់ Monster Sound ហើយទើបតែមានវត្តមាននៅ Imall របស់យើងនៅម្សិលមិញទេហើយសម្រាប់ប្រភេទនេះគឺជាស៊េរី2021ហើយចូលខែ8ទៀតសម្រាប់ស៊េរីនេះហើយសូមបញ្ជាក់ថាសម្រាប់បងដែលគាត់ត្រូវការលេងលក្ខណៈអាជីពត្រូវការកធំមេដៃធំវ៉ាត់ធំនិងទម្ងន់នៃក្រអូបលើធំអាចយក Monster Sound Amazing Series នេះបានណាហើយបងទិញនៅក្នុងឱកាសនេះបងនឹងទទួលបានការបញ្ចុះតម្លៃ 10% ពី Monster Sound នៅថ្ងៃទីចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី13អញ្ចឹងសម្រាប់បងដែលចង់ដូរគ្រាប់បាសថ្មីបងទៅឡើងបាសតាមភូមិដើម្បីរាំលេងនៅក្នុងឱកាសបំជុំមុនខាងមុខនេះគឺអាចទិញ Amazing Series នេះបានធានាថាសម្លេងបងប្អូនស្ដាប់ដឹងតែពេញចិត្តតែម្ដងហើយលក្ខណៈពិសេសរបស់វាគឺវាមាន coating ទាំងខាងមុខនិងខាងក្រោយហើយតសៃលូរបស់វាគឺមានទាំងខាងក្នុងនិងខាងក្រៅអញ្ចឹងកម្លាំងបុកបាក់គឺចេញមកធ្ងន់តែម្ដង
ស្នេហ៍បរិសុទ្ធចាំប្រគល់នារីកំពុងរងអ្នកថ្មីយំកំពីដែលសនមី Come through រំជាមួយនឹងបងចង់វាក់ខ្មែរយើងតាំងពីយូរឆើឆើបាត់នាងបាត់ឡងរំបងបោយទៅងងតែក្រោយយើងមិនដោយតាមភ្លេង I said ឆើឆើរំលេងកុំខ្មាំងកុំអៀននន់កុំចោទថាបងអ្នកលេងក្មេងសម័យអីលើនិយមនឹងត្រីស្រឡាញ់បងមិនខំទេព្រោះបងជាកៅបីបងមានស្នេហ៍ពុតដល់ណានាងណាបងចូលស្ដីស្បីសម័យថ្មីក៏មិនភ្លេចប្រពៃណី ជួយដាក់3ទឹកតិចបង អាយវិញអែវសុំម្ដងជួយបានទេបង ឥឡូវយើងសាក់3ទឹកទាំងអស់គ្នាតោះឥឡូវលើនេះចុះឲ្យដាក់3ទឹកសម្រាប់3ទឹកនេះគឺពីមុនឡើយបងសួរខ្ញុំថាមាន3ទឹកមេដៃ2ក៏100អត់ឥឡូវ Monster Sun MX Series គឺមានហើយមកគូរបស់វាគឺ$190សម្រាប់ប្រភេទនេះគឺមេដៃស្មើនឹង5ទឹកនេះ3ទឹក4ទឹក5ទឹកគឺមេដៃស្មើគ្នាតែម្ដងហើយសម្រាប់មេដៃរបស់វាគឺប្រភេទក្រមមានន័យថាអត់ជាតិទឹកទេបងប្អូនមើលទម្ងន់ខ្ញុំលើកមួយចង់អត់ចង់រួចហ្នឹងហើយបងខ្លះគាត់ឃើញថាដា3ទឹកក75គាត់ថាធំហ៎ឥឡូវមើល Monster Sun MX Series វិញបងប្អូនឃើញនឹងពេញចិត្តតែម្ដងហើយខ្ញុំលើកនេះលើកមិនចង់រួចហ្នឹងធន់មែនតើមើលមុខវាអានេះបើយើងលេងសាប់ឬអីដាក់មកអែមហើយបើយើងលេងសង់ដែលយើងអាចបាច់ប្រើសាប់យើងប្រើអានេះបានទេព្រោះសលេងនេះលឺអែមអញ្ចឹងតោះឥឡូវយើងសាប់សលេងទាំងអស់គ្នាជាមួយនឹង Red Premium Edition MX Series របស់ Monster Sun របស់យើងមួយគូ$190 អូនលួចមានថ្មីប្រកាសគេអង្គចាមានអ្នកទី3អូនធ្វើដូចជាធម្មតាពេញដើនស្រីសង្ឃាវ័យជីវ៉ាស្នេហាធ្វើខ្ញុំកំសត់តែនៅពេលបំណត់ខ្ញុំវាអត់កាលពីមុនវាអត់នឹងមើលរំលងថាស្នេហ៍ទៅចត់កំសត់គ្មានអ្នកណាគេយល់ពេលដងមានស្រាំពុលឈប់វិញអូនគួរសពពុំមកចូលតែបងបងស្រណងគ្រាមុនតែលូនទៅចូលឆ្នាំថ្មីបោះសម្អាតចោលមិនខ្វះទេស្រីក៏លេចតែជើងស្ងំចាត់ទុកពីមុនគឺជាគូដែលស្រងខាត់មកទីមកចាំប្រគល់ឲ្យនារីកំពុងរងអ្នកថ្មីយំកំពីដែលសនមី baby come through រំជាមួយនឹងបងចង់វាក់ខ្មែរយើងតាំងពីយូរឆើឆើបាត់នាងបាត់ឡងរំបងបោយទៅងងតែក្រោយយើងមិនដោយតាមភ្លេង I said ឆើឆើរំលេងកុំខ្មាំងកុំអៀននន់កុំចោទថាបងអ្នកលេងសម័យអីលើនិយមនឹងត្រីស្រឡាញ់បងមិនខំទេព្រោះបងជាកៅបីបងមានស្នេហ៍ពុតដល់ណានាងណាបងចូលស្ដីស្បីសម័យថ្មីក៏មិនភ្លេចប្រពៃណី cho ba đấy không? Ôi
Còn nó kia muốn nhưng không thể chụp chúng kia là đặc mái cùng được mình nghĩa mama cho mình trong clip mình cầm nia clip bị kia là đặt lại ở bên đông của rừng kia ở bên này chơi đây để chơi với tên nia you feel I've been lonely all night back to my town cause I'm out with my guy có mình ai lấy nghĩa này thế sắp bài I take you they take good night Ok, trong sự bong bóng để trong banផលិតផល Monster Sound Complete Amazing Series គឺជាចំណងចុងក្រោយរបស់ Monster Sound យើងបានអភិវឌ្ឍជាមួយនឹងកលាតរបស់វាគឺលួសទាំងក្នុងទាំងក្រៅប្រភេទកជ្រៅជាមួយនឹង Dashcap ខើមជាមួយនឹងមេដាច់ពីទឹកពីរប្រភេទ Chrome បានថាអត់ជិបទឹកទេហើយផ្នែកវា coating មានថាវា coating ទាំងផ្នែកខាងមុខនិងផ្នែកกระดาษខាងក្រោយនេះក៏ coating ដែរនេះ coating ខាងនេះទៀតអញ្ចឹងវាធន់ជាមួយនឹងកម្ដៅថ្ងៃវាធន់ជាមួយនឹងទឹកមានន័យថាអាយុកាលនៃការប្រើប្រាស់របស់វាគឺប្រើបានយូរហើយអញ្ចឹងសម្រាប់បងដែលចង់បានផលិតផលដែលមានគុណភាពខ្ពស់ Complete Monster Sound អូខេអញ្ចឹងខ្ញុំសូមជំរាបតម្លៃម្ដងទៀតណាសម្រាប់3ទឹកក100មួយគូរបស់វាគឺ$190 4ទឹកក100មួយគូរបស់វាគឺ220ជាមួយនឹង5ទឹកមេដៃដប់ក100មួយគូរបស់វាគឺ320បងទិញនៅក្នុងឱកាសនេះបងនឹងទទួលបានការបញ្ចុះតម្លៃ 10% ពី Monster Sound អញ្ចឹងបងយកតម្លៃដែលយើងលក់ធម្មតាគុណជាមួយនឹង 0.9 នឹងដឹងតម្លៃដែលយើងបន្ទាប់ពីយើង promotion ហើយការ promotion នេះគឺយើងធ្វើតែ10ថ្ងៃទេគឺពីថ្ងៃទី3រហូតដល់ថ្ងៃទី13អញ្ចឹងមានន័យថាថ្ងៃទី4ទៅគឺផលិតផលទាំងអស់នៅ Imall តែម្ដងចំ 1000 item ហ្នឹងគឺនឹងលក់នៅក្នុងតម្លៃធម្មតាវិញទាំងអស់អូខេអញ្ចឹងខ្ញុំសូមបញ្ចប់ការ live តែប៉ុណ្្នឹងហើយក៏សូមជូនពរឲ្យបងជួបតែសេចក្តីសុខភាពល្អនិងជោគជ័យការងារទាំងអស់គ្នាបាទអរគុណច្រើន